អូនេះកណ្ដាកើដាក់ជើងសោថ្មីហ្នឹងស្រួលកើទៅឈើតែមួយតោះហើយហ្នឹងលឿនហ្នឹងយ៉ាងណាជិះកណ្ដាហាំសោះពីរខ្នងអូដាក់ឲ្យឡងបោះលីហាំសោះដល់ពីរមិនអីយូតើគេថាថ្ងៃទៅយកថាលឿនពេករួចទាំងថ្ងៃលើកកងវត្តនៅកលហ្នឹងចេះក្រណល់ពីរមកដាក់ក្រណល់ពីរទៀតមកអាយុអត់ធំធំនឹងមកដាក់អូចាំបានឃើញគេធ្វើគេរុញគេរុញទៀះបានគេថាគេស្រួលអញ្ចឹងណាដាក់កយន់ដល់6តោប្រៃ8មើលនេះគូរៀងនូនអីណាខ្នងស្ក្រមអូស្ក្រមធំហ៎ស្ក្រមឯកោហាប់ណាទុកយើងគេធ្វើព្រះណាឆ្លាក់ព្រះស្អាតនេះបានព្រះគង់ព្រះសមាធិហ៎អានេះអូអូបែកនឹងទៅយូឆ្លាក់ព្រះស្អាតហ្នឹងចាំដាក់ដាក់យូឆ្លាក់ព្រះតែជីកាដាក់ក្នុងហ្នឹងក្រមក្រមក្រមល្អណាលើឈើស្ទូចទៅក្រមណាមកមួយទៀតមកយ៉ាប់បុកអញ្ចឹងចណាបាត់នឹងហូនដល់កម្មវិធីតែបាត់ហូនបាត់បងទៅនោះណាស់ហ្នឹងហើយថាណាប្រតិបត្តិពេលទៅខើគាត់នេះដាក់យ៉ាងណានោះខើគាត់ទេមកទៅយកអញ្ចឹងទេបដឹងផ្ដាក់ម៉ូអត់ព្រឹកឡើងបាត់ហូនទៅព្រលឹមតោះតោះស្ងាត់ទៅនេះគុណកលោះការប្រហែលថ្ងៃក្រោយនេះអត់យកឡាពេកក្លោះពេកកាលមួយថ្ងៃក្រោយនឹងកុំឡោះគេនោះមកសម្មអត់ទៅកលលឿនហ្នឹងមកកាលមួយថ្ងៃក្រោយពួនសម្មពីភាសាអ្នកស្រីអញ្ចឹងហ៎ពួកជូនអូអានេះប៉ះតែមួយបាននឹង2 3នោះអូបានមកខាងមកជាហៀងហៀងមែនរបែងមែនរបែងពុះយកមកដាក់ទៅអេស្គាល់គ្នាទៅហើយបានហើយណាហើយមកដាក់ចុះទៀតលើកដាក់អានយូកណ្ដាលវាយស្អីនោះលុំទៀតអីនោះវិញមកអើកកអានេះអីអីមិញស្ក្រមស្ក្រមតាមមួយទៀតហ្នឹងនោះស្ក្រមដាក់សាហូដាក់ខាងដាក់សាទីនយោអានោះដាក់អានោះជ្រុកនេះអេអត់ទៅត្រូវយកអញ្ចឹងទៅយកប៉ុណ្ណឹងបានយកជ្រុងមកតែមកកាច់មកអូបាត់ប៉ុណ្ណឹងសិនអត់យូរទេបាត់ទៅដាក់បាត់ជើងយូរទេនេះយូរខាងយូរនេះរួចចាំគេលើកដោះអសនកណាចេះឆ្ងល់គេកាត់យំធ្វើអីអានេះសឹងកាត់ទេអាមកសិនគេយកធ្វើជ្រុញលក់តើកណាថាគេកាត់យំធ្វើអីចេះឆ្ងល់តើយកមកកល់ចេះសោះគេដូចកល់ដូចកល់សោះចាំពីកល់ធ្វើម៉េចអ្ហ៎កលគេដាក់យីមកអរេគេកលចុងដើមហើយអាកដាលនេះផុតគេដាកដាលហ្នឹងហីធ្វើម៉េច
អូអូអូគេដាក់កដាលកដាល2អញ្ចឹងណាគេកលកលខាងឲ្យផុតអស់ទៅមិនសល់កដាលសល់កដាលស្រីកដាលសិនស្រីកដាលសិនហើយបើគេដាក់ចុងកដាលទៀតប្រហែលជាយន្តសាស្ត្រគេអញ្ចឹងឯងអ៊ីងអ្នកស្រីអញ្ចឹងឯងដឹកអីមើលបណ្ណាសអនពុកឲ្យហ្នឹងពុកបីគ្នាស៊ីហើយអានេះមានខ្លីរីហើយខ្មួតស៊ីអស់ខ្មួតវាស៊ីគាត់ទូចិនណៃទៅវាដល់ខ្លឹមវាហើយស៊ីប៉ុណ្ណាហ្នឹងច្រើនច្រើនក្រៅប្រហែលឆ្នាំហើយបងអញ្ចឹងបាទណែនេះទឹកចាក់បាញ់ឃើញមានទឹកមានអីនោះនៅក្នុងភូមិបោះដើមមកសុកឆេបខេត្តព្រៃវិហារដាក់ចំដាក់ចំលើ2ដងលើត្រូវទាំង2ដងដាក់ត្រូវទាំង2ហ្អាយ10000ជើងសំ20000ហោកជើងនេះបាន30000ហើយហើយដាក់ខ្ពស់ទៅស្រួលដាក់ក្រោពីក្រមកនោះអាគ្រូយកជើងអាខខ្វាររៀបជើងសោរួចអីស្រួលដាត់ចូលទៅមកអោះអើយថ្មីទៀតសួរមានដៃសុំមានដៃសិនណាងាមចូលចាំដាក់យកទៅខ្ញុំមិនដៃរួយខ្ញុំទៅចុះចេះមិនដោយដល់នៅកាច់ទាំងកែទាំងអីផងលួចចង់រួយបាត់ហើយហ្នឹងទៅតឡាណោះឡើងពេញត្រូទៅធ្នោតទៅឡើងទៅឡើងស្រុតអែមទៅស្រុតអែមបើស្រុតអែមទៅលពូដាក់មើលខ្លាញ់យីដឹងវាស្រុកអានត្រីឡាមកចុះដាក់មកកែវយីដឹងវាស្រុកពេញភូមិរយចុះលើឡើងមកក្រែមទៀតដាក់អើជឿយកដាក់ទៅដាក់ម៉ោដាក់សិនតិចតិចសិនហ្នឹងយកយកមួយយកជ្រុញនេះមួយនោះយកក្រាស់នោះដាក់ស្ដើងស្ដើងស្ដើងពីវ៉ោកាត់ស្ដើងពីមួយមកទីមកហ្នឹងអត់ចាយនោះក្រោមហ្នឹងមិនដាក់ទេមកវិដាក់នៅលើមិនស្អាតតាមទីទៅតាមទូតាទីហ្នឹងគឺទីហ្នឹងបូនបង្កើតអភិបអូនតពីប្អូនពើអូយទី3ពឹបអឺអើយសួរដៃគេអីដល់ប្រឡំខ្ញុំឡើងមួយទីដាក់មិនយូរក្រាស់មកនេះអត់ធ្វើដល់មួយទៀតនោះនោះអានោះមកមិននោះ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 ប៉ាផងបោះទៅប៉ាជើងមួយទៅដាក់ឡានណាទៅមកអានេះមើលបាក់នេះចេញរកខ្ញុំសារមកយកដាក់នេះទៀតជុំទៅទៀតមកចរ៉ាត់ម៉េចអីមកមុខក្លោះអ្នកពូមកមុខក្លោះអ្នកពូពីផ្សោកទីងព្រឹតមកប៉ាងៀតម៉ៃក្អមបែកកំប៉ុងដាក់ໃສទៅណានោះបាយទៅយកផលកន្លងទៅកាត់ជើង
ឡើងហើយអោគុកឡើងគៀវមានថាឡើងគៀវថាគៀវឡើងទុកនេះយើងបាត់ដោះតែលេខណាយកមកយកបាញ់ណាបងបាត់ឃើញណានេះនឹងលក់ហើយចៅអានោះស្វាជើងហ៎អូដល់នោះស្វាជើងហោះតឡយពីខ្នងទៀះគេមានទៀះមួយខ្ញុំមាននៅបេណាអូយកតលោមកដុតស្របាត់ឯងគ្រួចផ្លិចហើយតលោអឺអេមកតែគេតអត់ញ៉ៃដែរតែចាំដៃចាំដៃគេដាក់ទៅមកអូមានដៃមកបេតិចយកមកបាយហើយលើកតិចយកលេខវាសុំកាន់គេទៅនោះហ្នឹងហើយហ្នឹងហើយអោយវានេះក៏ត្រញ៉ាំឈើនេះណាទៅនោះហ៊ឹមអីគេមកយើងឡើងទៅមើលផ្ទះធំបន្តិចមើលផ្ទះធំទៅនំខ្ពស់នេះចៅស្រីមកទៅធំហើយឡើយតាដល់សឹកទៅចោលចង់កំមហើយតាឡើងកំមអឺបងប្អូនគេសឹកបងប្អូនគេនេះបងប្អូនជដូនគេនេះមើលចាទឺចារ៉ាត់ចារ៉ាត់អូយនេះចាមួយទៀតកាលគេណឹងតែយំទៀតហើយហឺតែបង្កបានស្រូវបានបេចំណេះអូអូកុំចាំបីត្រូវណា